ព្រះយសយខ្ញុំសូមអរគុណត្រង់ហើយប្រោនជិព្រះព្រះសោរីលើជីវិតរបស់យើងខ្ញុំមិនថាជីវិតរបស់យើងខ្ញុំស្ថិតក្នុងកលៈទេសៈណានៅក្នុងស្ថានភាពបែបណាព្រះអង្គនៅតែជាព្រះរបស់យើងខ្ញុំមិនថាអ្វីដែលកើតឡើងជុំវិញខ្លួនយើងខ្ញុំទៅជាក្រឡាប់ចាក់ទៅជាមហន្តរាយក៏ប៉ុន្តែព្រះអង្គនៅតែជាព្រះរបស់យើងខ្ញុំនៅតែ សូមជួយឱ្យយើងខ្ញុំបានទុកចិត្តលើព្រះអង្គហើយយើងខ្ញុំអាចស្គាល់ពីព្រះハទេរបស់ព្រះអង្គនៅក្នុងក្រុមគលៈតស័តទាំងអស់ដើម្បីយើងខ្ញុំអាចស្វែងរកព្រះភ័ក្ត្ររបស់ព្រះអង្គហើយដើម្បីឱ្យយើងខ្ញុំអាចស្វែងរកព្រះハទេរបស់ព្រះអង្គសម្រាប់ជីវិតរបស់យើងខ្ញុំប្រងអាយសេចក្តីស្រឡាញ់របស់ព្រះអង្គគ្មានព្រំដែនទេសេចក្តីមេត្តាករណារបស់ព្រះអង្គកនៅតាមយើងខ្ញុំដូចជាស្រមោលដែរទុំមគុំសូមអរព្រគុណត្រង់សម្រាប់ភាពស្បអរ សេចក្តីស្រឡាញ់នឹងព្រះពររបស់ទ្រង់នៅក្នុងជីវិតរបស់យើងខ្ញុំយើងខ្ញុំសូមបូជាថ្ងៃនេះទៅកាន់ព្រះអម្ចាស់ដោយនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ។អាមែន។ថ្ងៃនេះខ្ញុំចង់យកឱកាសបន្តិចដើម្បីនឹងជជែកជាមួយលោកអ្នកបងប្អូនអំពីរឿងជីវិតបន្តិច។ពួកអីយើងម្នាក់ៗនៅក្នុងនៅលើផែនដីនេះ មានរឿងរ៉ាវជីវិតដែលជារឿងនិទានមួយដែលឆ្លែងប្រាប់ពីមួយដំណរទៅមួយដំណរហើយនៅក្នុងនោះផងដែរខ្ញុំក៏ចង់លើកយករឿងពិតមួយពីជីវិតរបស់ស្រ្តីមេអ្នកដែលនឹងជួយលោកអ្នកបងប្អូនអាចឆ្លងថ្លែងនឹងឃើញអំពីអវ័យដែលកាត់ឡើងក្នុងស្រ្តីនោះអវ័យដែលស្រ្តីនោះបានធ្វើឲ្យមនុស្សដែលស្រ្តីនោះបានជួបប្រទះបានធ្វើឲ្យជីវិតរបស់នាងទៅជាមានការផ្លាស់ប្រែទាំងស្រុង ហើយស្រ្តីមេញនោះគឺបានចែកទុកនៅក្នុងបទកម្ពីហើយនេះគឺជាព្រះកម្ពីដែលបានកត់ត្រារឿងរ៉ាវពិតប្រកបជាច្រើនហើយព្រះបន្ទូលរបស់ព្រះជាម្ចាស់បានប្រាប់យើងអំពីរឿងរ៉ាវនេះហើយបានធ្វើឲ្យយើងបាននឹកឃើញអំពីព្រះគុណរបស់ព្រះជាម្ចាស់ចឹងរឿងដែលខ្ញុំនឹងអានជូនលោកអ្នកបងប្អូននៅថ្ងៃនេះគឺនៅក្នុងបទកម្ពីយ៉ូហានចម្ពុះទី4ប្រសិនបើលោកអ្នកបានមានព្រះកម្ពីនៅជាមួយលោកអ្នកបងប្អូនអរគ្នាបាទសូមកាន់បើកទៅកាន់កម្ពីយ៉ូហានប៉ុន្តែដោយសារតែ ខໍកពីនេះវែងពេកខ្ញុំមិនចាំបាច់អានទាំងអស់ទេប៉ុន្តែខ្ញុំសង្ខេបរឿងនេះឲ្យរៀងខ្លីបន្តិចដើម្បីលោកអ្នកបងប្អូនទាំងអស់គ្នាអាចអាចអានជាមួយគ្នាបានឬក៏អាចដឹងជាមួយគ្នាបាននេះគឺជាការសន្ទនារបស់ព្រះយេស៊ូវជាមួយស្រ្តីមេអ្នកដែលជីវិតរបស់នាងមើលទៅគួរចាប់អារម្មណ៍មែនទែនហើយលោកអ្នកបងប្អូនទាំងអស់គ្នាក៏អាចឃើញថាជីវិតចាប់អារម្មណ៍មួយនេះវាមានលក្ខណៈបែបណា បងយាងអានពីខទី5រហូតដល់ខទី41យើងនឹងឃើញអំពីជីវិតរបស់ស្រ្តីម្នាក់នេះយើងគន់ថាចាប់ផ្ដើមពីក្បាលដំបងបន្តិចអំពីរឿងរាវដែលព្រះយេស៊ូវបានជួបជាមួយនឹងស្រ្តីម្នាក់នេះនៅក្នុងខទី5នៅក្នុងយ៉ូហានចុពុកទី4ខ5បាននិយាយថាព្រះអង្គបានយាងមកដល់ភូមិមួយរបស់ជនជាតិសាម៉ារីឈ្មោះភូមិសូខាដែលនិតចិត្តចម្ការរបស់លោកយ៉ាកបបានចែកឲ្យលោកយ៉ូសែបជាកូននៅទីនោះមានអណ្ដូងទឹកមួយឈ្មោះអណ្ដូងលោកយ៉ាកប ព្រះយ okay. <coughs> <Okay. mit> េស៊ូវអស់កម្លាំងក្នុងការធ្វើដំណើរក៏គង់នៅមាត់ដងពេលនោះប្រហែលជាថ្ងៃត្រង់មានស្ត្រីសាសន៍សាម៉ារីម្នាក់មកដល់ទឹកព្រះយេស៊ូវមានបន្ទូទៅកាន់និយាយថាខ្ញុំសុំទឹកទៅទទួលទានបន្តិចអូខេយើងបានឃើញអំពីសាច់រឿងនេះថាព្រះយេស៊ូវបានធ្វើដំណើរផ្លូវឆ្ងាយហើយក្នុងប័តកម្ពីបានប្រាប់ថាព្រះអង្គទ្រង់អស់កម្លាំងណាស់អញ្ចឹងក៏ទៅមាត់ដង នៅក្នុងប្របិញ្ញ័យរបស់ជនជីតអេសាយគេតែតជីអណ្ដងនៅតាមភូមិឬក៏តាមផ្លូវនមួយមួយដើម្បីរកជាប្រពុតទឹកដើម្បីឲ្យជីមឬក៏បបែរបស់ពួកគេដែលគេបានខ្វៀជីមខ្វៀបបែហ្នឹងដើម្បីនឹងបរិភពហើយដូច្នេះហើយបានជិមានអណ្ដងហើយក្នុងនេះគឺជាអណ្ដងរបស់លោកយ៉ាកបដែលបានប្រគល់ឲ្យលោកយូសែបទៀតផងអញ្ចឹងយើងឃើញថាជីវិតរបស់ស្រ្តីមេអ្នកឈ្មោះសាសាមរីហើយគឺក្នុងកម្ពីក៏អត់បានបញ្ជាក់ថានាងនោះឈ្មោះអីទេអញ្ចឹងយើងក៏អត់បានដឹងថាតើនាងនឹងមានឈ្មោះយ៉ាងម៉េចហើយ មានលក្ខណៈយ៉ាងម៉េចប៉ុន្តែយើងអាចដឹងតាមរឿងរ៉ាវរបស់នាងដែលព្រះយេស៊ូវបានបើកសំដែងឲ្យឃើញថានាងគឺជាស្រ្តីមេអ្នកដែលជីវិតរបស់នាងគួរឲ្យចាប់អារម្មណ៍មែនតើអញ្ចឹងបើយើងផ្អាករឿងហ្នឹងបន្តិចសិនបើគិតមើលមើលជីវិតរបស់យើងម្នាក់ៗយើងឃើញថាជីវិតរបស់យើងម្នាក់ៗក៏គួរឲ្យចាប់អារម្មណ៍ដែរពួកមានរឿងជាច្រើនដែលកើតឡើងនៅក្នុងជីវិតរបស់យើងដែលធ្វើឲ្យយើងអាចនិទានរឿងរ៉ាវនិទានបတ်ពិសោធន៍ នីតិ in ហេតការដែលបានកាត់មានឡើងក្នុងជីវិតរបស់យើងប្រាប់ពីមនុស្សម្នាក់ឬក៏ប្រាប់កូនចៅយើងពីមួយដំណរទៅមួយដំណរទៀតអញ្ចឹងនៅក្នុងនេះមនុស្សភាគច្រើនមានជីវិតខកខော့គ្នាយើងក៏មានជីវិតខកគ្នាខ្ញុំមានជីវិតខកគ្នាពីលោកអ្នកបងប្អូនដែរហើយជីទូទៅមនុស្សភាគច្រើនជីវិតខ្លះក៏សុខសប្បាយទៅខ្លះក៏ខ្ទេចខ្ទាំទៅខ្លះក៏បាក់បែកទៅហើយខ្លះទៀតក៏ជីវិតក៏មិនស្រួលដែរវាទៅតាមស្ថានភាពទីមួយទីមួយនៃក្នុងការរស់នៅរបស់ពួកគេម្នាក់ម្នាក់ តែដោយស្រ្តីសាសាមរីសាសាមរីម្នាក់នេះជីវិតរបស់នាងបានជួបប្រធាននៅរឿងរ៉ាវជាច្រើនហើយយើងអាចរៀនអំពី3ចំណុចនៅក្នុងជីវិតរបស់ស្រ្តីនេះអញ្ចឹងចំណុចទី1ខ្ញុំចង់និយាយអំពីរឿងបញ្ហារបស់នាងបន្តិចតាមការសន្ទនារបស់នាងជាមួយនឹងព្រះយេស៊ូវនៅក្នុងអត្ថបទកម្ពីដែលយើងអានតទៅទៀតរហូតដល់ខទី41យើងនឹងឃើញអំពីការសន្ទនារបស់នាងជាមួយនឹងព្រះយេស៊ូវតែខ្ញុំសង្ខេបទៅលើ3ចំណុចដែលចង់តាក់ទងទៅកាន់ល្អឲ្យលោកអ្នកបងប្អូននរគ្នាបានយល់ ទីម <Sellt> ួយគ <streaming up> ឺថាជីវិតរបស់នាងមានបញ្ហានាងគ្រប់គ្នាមានបញ្ហាឥឡូវនាងមានបញ្ហាចឹងមានតែបើជីវិតរបស់យើងមានបញ្ហានាងក៏ជាមនុស្សដែលមានបញ្ហាដោយដោយលោកអ្នកអាយនៅខ្ញុំផងដែរគ្រប់គ្រប់គ្នាមានបញ្ហាមិនថាតើខ្ញុំឬក៏ស្ត្រីសាសនាមរិយនេះប៉ុន្តែបញ្ហារបស់នាងគួរចាប់អារម្មណ៍តិចពួកអីមើលទៅបញ្ហារបស់នាងនាងជាស្ត្រីម្នាក់ដែលមានបញ្ហាខាងផ្នែកសិល្បធម៌ពួកអីក្នុងនោះប្រាប់ថានាងជាស្ត្រីម្នាក់ដែលមានប្តីច្រើនហើយបើមានប្តីច្រើនមានន័យថា បែបមួយយ៉ាងទៀតផែជានាងជាស្ត្រីដែលមិនល្អបែបណាឬក៏មិនយ៉ាងម៉េចហើយមើលទៅជីវិតរបស់នាងរស់ដោយមិនចោះសំរងជាមួយគ្រួសារទេហើយនាងមានប្តីច្រើនមានថានាងអត់ស្កប់ចិត្តនៅក្នុងផ្លូវទំនាក់ទំនងស្នេហារបស់នាងហើយនាងក៏អត់មានទំនាក់ទំនងល្អជាមួយមនុស្សជំនាញខ្លួនដែរព្រោះឯងមើលឃើញថានាងមកដងទឹកកដារថ្ងៃត្រង់ជីទូទៅស្ត្រីគេមកដងទឹកពីពលឹមឬក៏ពេលល្ងាចម៉ោង3ម៉ោង4ឯណោះថ្ងៃត្រង់គេមិនមកទេព្រោះពេលដងទឹកថ្ងៃត្រង់ភៀចចិនជាពួកកង ដែលគេមកដងទឹកឲ្យជៀមរបស់គេផឹកអញ្ចឹងនាងមកដល់ថ្ងៃត្រង់សង្ឃឹមថានឹងអាចជួបអ្នកកងវិជាជានាមមេញដើម្បីអាចល ائب ខាយនាយនាងពាកសម្ដីអីចឹងទៅជីវិតនាងអញេអញៃអញ្ចឹងយើងឃើញថាមានប្តីច្រើនអញេអញៃមិនដឹងក្បាលមិនដឹងដំបន់មិនដឹងកតុយអីនៅណាជឹងឃើញថានេះជារឿងរឿងរ៉ាវនៃជីវិតរបស់នាងហើយតែបានខ្ញុំលើកករណីនេះឡើងព្រោះដើម្បីឲ្យលោកអ្នកបងប្អូនដឹងថាជីវិតរបស់យើងគ្រប់គ្រប់គ្នាមានបញ្ហា ប៉ុន្តែបញ្ហានេះនឹងអាចផ្លាស់ប្រែទៅបានតាមរយៈសាច់រឿងដែលខ្ញុំនឹងនិយាយបន្តទៅទៀតនេះជាជាបញ្ហារបស់នាងអញ្ចឹងទី2ខ្ញុំចង់និយាយពីជំនឿរបស់នាងតិចបើយើងអានបន្តទៅទៀតទៅឃើញថានាងជាប្រាំជចេកជាមួយនឹងព្រះយេស៊ូវតេតងជាមួយនឹងការប្រតិបត្តិនៃជំនឿរបស់នាងនាងថាណែលោកនៅក្នុងលោកអ្នកជនជាតិយូដានេះក៏ធ្វើថ្វាយបង្គំនៅក្នុងក្រុងយេរូសាឡិមខ្ញុំជាជនជាតិសាម៉ារីខ្ញុំថ្វាយបង្គំព្រះជាម្ចាស់នៅលើភ្នំនេះអញ្ចឹងមិនព្រះយេស៊ូវមានបន្ទូលថា moment នៅក្រុងយេរូសាឡឹមមិនមែននៅលើភ្នំប៉ុន្តែអស់អ្នកដែលថ្វាយបង្គំព្រះអង្គដល់ពឹតប្រកាសគឺថ្វាយបង្គំតាមតាមរយៈវិញ្ញាណនឹងសក្តិពេតនេះគឺជាការលើកឡើងរបស់ព្រះយេស៊ូហើយព្រះយេស៊ូមិនមានព្រះបន្ទូលទៅកាន់ស្រ្តីសាសាមរីម្នាក់នេះប្រកបដោយព្រះប្រាជ្ញាញាញហើយប្រកបដោយកតិបណ្ឌិតជាច្រើនដែលជួយឲ្យនាងបានស្វែងយល់និងរកឃើញអំពីព្រះបន្ទូលដល់ពឹតអញ្ចឹងនាងព្យាយាមយកလက်ផ្សេងផ្សេង មកមកមកដាក់នៅជាមួយនឹងព្រះយេស៊ូវប៉ុន្តែព្រះយេស៊ូវបានផ្ដល់នៅចំឡាយជីវិតសម្រាប់នាងអញ្ចឹងទី1យើងបានដឹងពីបញ្ហារបស់នាងទី2យើងបានដឹងពីចំណឿរបស់នាងហើយទី3ខ្ញុំបានឃើញថាមានការផ្លាស់ប្រែនៅក្នុងជីវិតរបស់នាងបើនិយាយពីចំណឿរបស់នាងនាងជាមានចំណឿបែបប្រពៃណីនាងមិនเคยតជុងមកខាងហើយនាងមានចំណឿមិនប្រកបប្រជាទៀតថា ពលរដ្ឋបានគុំនៅក្រុងយេរូសាឡិមខ្ញុំនៅថ្មៃមង្គមនេះមិនដឹងមួយណាពិតប្រាកដទេតែប៉ុន្តែឥឡូវយើងមើលចំណុចទី3ការផ្លាស់ប្រែរបស់នាងនៅពេលដែលព្រះយេស៊ូវចាប់បានមានព្រះបន្ទូលពីសាក្រេសិទ្ធិពិតតកម្មជីវិតរបស់នាងនាងចាប់ផ្ដើមទទួលនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយនាងចាប់ផ្ដើមស្គាល់ពីសាក្រេសិទ្ធិនាងចាប់ផ្ដើមទទួលនៅព្រះបន្ទូលព្រះជាម្ចាស់នាងចាប់ផ្ដើមលះបង់អតីតកាលរបស់នាងចេញយើងឃើញថាពេលដែលនាងមកដងទឹកដងនាងតែងតែកាន់ខ្អអមកជាមួយ ហើយម្ដងនៅថ្ងៃត្រង់ដើម្បីមានឱកាសជួបជាមួយនឹងពួកកងវិលផ្សេងផ្សេងដើម្បីលោកអ្នកដឹងហើយថាស្រ្តីមួយអ្នកឯងមកជួបនឹងអ្នកកងវិល3 4 5អ្នកហើយបើតាមប្រវត្តិរបស់នាងនាងមានជាស្រ្តីដែលមានប្ដីច្រើនទៀតអញ្ចឹងវាគ្មានអីក្រៅពីការដែលមកណែននងពាកសម្ដីជាមួយនឹងបរោះទេហើយប៉ុន្តែ នាងយកលះធម្មដងទឹកជាក្អមនោះគឺជាលះមួយរបស់នាងក្នុងការម្ដំទឹកប៉ុន្តែនៅពេលដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់បានចូលនៅក្នុងជីវិតរបស់នាងនាងបានលះបង់នៅនៅលះរបស់នាងមេត្តាក្អមរបស់នាងនៅឯប្រ abat ទីតរបស់ព្រះយេស៊ូហើយនាងរត់ទៅប្រាប់អ្នកដទៃទៀតអំពីព្រះយេស៊ូនាងបានទទួលការផ្លាស់ប្រែនាងបានទទួលសពផ្សបផ្សាយដំណឹងល្អហើយតាមរយៈជីវិតបាក់បែករបស់នាងមនុស្សមួយភូមិបានជឿលើព្រះយេស៊ូដូច្នេះហើយយើងគួរតែដឹងថាជីវិតរបស់យើងទូបីបាក់បែកខ្ទេចខ្ទាំយ៉ាងណាក្តី កាណាបាជួបព្រះយេស៊ូវជាប្ររបស់យើងជាទីបន្តមួយដែលអាចនាំអ្នកដទៃទៀតឲ្យជឿលើព្រះជាម្ចាស់បានដែរអញ្ចឹងយើងមើលយើងឃើញថាព្រះហត្តេរបស់ព្រះជាម្ចាស់គឺប្រម្អងស្វែងរកមនុស្សគ្រប់ប្រភេទមិនថាអ្នកនោះមានឋានៈបែបណាមានទូននទីអ្វីមានជីវិតបែបណាហើយការជឿសាសអីខ្ទេចខ្ទាំបែបណាព្រះអង្គនៅតែស្វែងរកពួកគេសេចក្តីស្រឡាញ់របស់ព្រះអង្គគ្មានព្រំដែនទេហើយក៏មិនកំណត់ដោយ អតសញ្ញានបព្វធរប្រប្រិໄណីពណ៌សម្បល់នោះទេសក្ដីស្រឡាញ់របស់ព្រះអង្គគឺបំបាយគ្រប់ទាំងជិងចាំងប្រប្រិໄណីបំបាយគ្រប់ទាំងជិងចាំងអតសញ្ញានផ្សេងៗបំបាយទាំងជិងចាំងនៃភិបផ្សេងស្ទោមផ្សេងផ្សេងប៉ុន្តែយើងគ្រាន់តែថ្វាយការទាំងអស់នោះទៅកាន់ព្រះអង្គព្រះជាម្ចាស់អាចប្រាស្រ័យជីវិតយើងដែលជាមនុស្សសាមញ្ញបាក់បែកឲ្យធ្វើការនៅក្នុងជីវិតមួយដែលអស់ចាស់បានដែរយើងជឿឃើញថា ព្រះប្រជាម្ចាស់បានផ្លាស់ប្រែជីវិតរបស់ស្រ្តីម្នាក់នេះពីជីវិតដែលបាក់បែកពីជីវិតដែលគ្មានគេរាប់រងពីជីវិតដែលយកលេះនេះលេះនោះជាច្រានបានធ្វើឲ្យនាងក្លាយជាអ្នកបេបសាយនៅ online តែម្ដងគេជឿមកភូមិអញ្ចឹងយើងឃើញថានេះជាជីវិតមួយដ៏អស្ចារ្យនៅពេលដែលយើងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់ចូលមកក្នុងជីវិតរបស់យើងអ្វីដែលនាងគន់តែធ្វើគឺគ្រាន់តែទៅប្រាប់គេថាណែសូមមកមើលជាមួយខ្ញុំលោកម្ដីនេះបាននិយាយអំពីជីវិតរបស់ខ្ញុំយ៉ាងច្បាស់ អញ្ចឹងអ្វីដែលយើងអាចធ្វើបានគឺនាំគេមកកាន់ព្រះយេស៊ូវតែប៉ុណ្ណោះតាមរយៈទីបន្តនៃជីវិតរបស់យើងតាមរយៈការផ្លាស់ប្រែនៃជីវិតរបស់យើងយើងអាចនាំគេមកកាន់ព្រះយេស៊ូវបានបើយើងមើលនៅក្នុងទំនុកតម្កើងចម្ពោះទី147ខទី3បានចែងថាព្រះអង្គប្រោសអ្នកដែលមានចិត្តក្រំក្រៀមឲ្យបានធូរស្បើយបិទព្រះអង្គនឹងរំរបោះឲ្យគេហើយបើយើងមើលទៅទៀតយើងឃើញថា ក៏បារម្ភអីជីវិតរបស់យើងទោះបីយើងក្រំគ្រីយ៉ាងណាក៏ដោយក៏តតែប្រម្ពន្ធរបស់ព្រះអង្គនឹងព្យាបាលនឹងប្រោសយើងឲ្យបានជាសះស្បើយ។ជាងនៅក្នុងពីក្រិនចូលចំពុះ4ខោ7បានចែងថាយើងមានមុខងារដល់ប្រសារនេះគឺប្រៀបដូចជាឆ្នាំងដីដែលមានកំណប់នៅខាងក្នុងដើម្បីឲ្យមនុស្សលោកឃើញថារដ្ឋាភិបាលដល់ប្រសារខ្ពង់ពស់នេះជារដ្ឋាភិបាលរបស់ប្រជាជាតិមិនមែនជារបស់យើងទេ។តើខោនេះមានន័យម៉េច?វាជាឆ្នាំងដីមួយឆ្នាំងដីនេះវាជាឆ្នាំងដី ដែលកາວកពីនេះបាននិយាយគឺជាឆ្នាំដៃដែលប្រេះដែលបែកកាលណាបើប្រេះដែលបែកវានឹងឃើញអ្វីដែលនៅខាងក្នុងនោះពន្លឺរបស់ព្រះជិមចាស់នឹងចាំងចេញមកតាមរយៈភៀបបាក់បែកនៃឆ្នាំដៃនោះដូច្នេះជីវិតរបស់យើងបាក់បែកគំនិយាយថាអូព្រះអង្គព្រៅខ្ញុំកោតទេខ្ញុំជីវិតខ្ញុំអាប់អូណាជីវិតខ្ញុំអញ្ចេះជីវិតខ្ញុំចោះនោះគ្រាន់តែជាលេះទេប៉ុន្តែព្រះជិមចាស់បានប្រើប្រាស់ភៀបបាក់បែករបស់យើងដើម្បីនឹងចាំងពន្លឺរបស់ព្រះជិមចាស់ទៅកាន់មនុស្សដូចតែទីទៀតគេនឹងឃើញសេរីល្អរបស់ព្រះជិមចាស់តាមរយៈភ លោកអ្នកបងប្អូនថ្ងៃនេះខ្ញុំចង់ណែនាំលោកអ្នកបងប្អូនឲ្យស្គាល់អំពីមិត្តភ័ក្ដិរបស់ខ្ញុំម្នាក់ដែលគាត់នឹងចែកចាយអំពីទីបន្តនៃជីវិតរបស់គាត់ហើយនឹងធ្វើឲ្យគាត់បានប្រែតទៅជាមនុស្សថ្មីយ៉ាងម៉េចទៀតដូច្នេះខ្ញុំចਾលើអ្នកបងប្អូនទាំងអស់គ្នាជួយខ្ញុំស្វាគមន៍លោកលោកគ្រូថ្ងៃនេះបាទបាទសូមជម្រាបសួរលោកបងនេះបាទបាទសូមអញ្ជើញខាងនេះបាទសូមជម្រាបសួរលោកគ្រូបាទបាទ ហើយក៏ជម្រាបសួរដល់បងប្អូនដែលកំពុងតែតាមសានតាមការ লাই របស់យើងដែរបាទលោកអ្នកបងប្អូនទាំងអស់គ្នាអឺលោកវណ្ណនេះគាត់ជាប្រធានអង្គការមេញដែលបានជួយដល់កុមារជាច្រើនឲ្យតាមរយៈកិច្ចការដែលគាត់បានធ្វើតាមរយៈទីបន្ទល់ជីវិតរបស់គាត់បាននាំកុមារជាច្រើនជឿលើប្រជាជាតិខ្មែរ តែខ្ញុំមិនចង់និយាយច្រើនថាអួតពីគាត់មិនមិនទេទុកឲ្យគាត់និយាយអួតខ្លួនឯងឬគាត់និយាយអំពីអួតអំពីកិច្ចការរបស់ព្រះជំចាស់ដែលធ្វើនៅក្នុងជីវិតរបស់គាត់អញ្ចឹងលោកវនិសុំបានណែនាំបន្តិចអំពីជីវិតរបស់លោកថាលោកធ្វើការនៅអង្គការអីហើយមានគ្រួសារនៅបាទសុំជើញបាទអរគុណសម្រាប់ឱកាសនេះជាបឋមខ្ញុំបាទសូមជម្រាបសួរដល់អស់លោកអ្នកបងប្អូនដែលកំពុងតែតាមដានទស្សនានៅពេលនេះផងដែរ ខ្ញុំឈ្មោះលឹមវ៉ានិកហើយគឺជាកូនខ្មែរកម្ពុជាក្រៅខ្ញុំមកភ្នំពេញឬក៏កម្ពុជាតាំងពីខ្ញុំអាយុបាន5ឆ្នាំហើយបច្ចុប្បន្នខ្ញុំមានប្រពន្ធម្នាក់ឈ្មោះ Maradee បាទហើយមានកូនស្រី2នាក់បាទ Phori និង Samantha បាទបាទហើយសពថ្ងៃខ្ញុំបម្រើការងារនៅក្នុងអង្គការក្នុងស្រុកមួយដែលមានឈ្មោះថាអង្គការបណ្ដោះកុមារកម្ពុជាហើយ សប្ដាហ៍នេះយើងកំពុងតែជួយសម្រាប់កុមារទីទួលក្រចំនួន2ខេត្តនៅក្នុងនោះគឺខេត្តកំពង់ឆ្នាំងហើយនិងខេត្តពោធិ៍សាត់ដែលជួយកុមារសរុបចំនួន247អ្នកខ្ញុំទទួលបាននៅការអប់រំក៏ដូចជាផ្ដល់នៅអាហាររូបត្ថម្ភផ្សេងៗផងដែរបាទអរគុណចាស់លោកថ្ងៃនេះ លោកនាងបងប្អូនអោកគ្នាបានដឹងហើយព័ត៌មានសង្ខេបខ្លីៗរបស់លោកវ៉ានីដែលបាននិយាយអំពីជីវិតរបស់គាត់អញ្ចឹងយើងចង់ដឹងអំពីទីបន្ទរដែលកើតមានឡើងក្នុងជីវិតរបស់គាត់តើតើមានរឿងអ្វីខ្លះដែលកើតឡើងក្នុងជីវិតគាត់ដែលធ្វើឲ្យគាត់អាចឈានទៅដល់តំណាក់ការមួយនេះផងដែរលោកវ៉ានីខ្ញុំចាប់អារម្មណ៍បន្តិចអំពីជីវិតរបស់លោកព្រោះអីលោកបានមានប្រសាសន៍ថាជីវិតរបស់លោកមកជាក្មេងខ្មែរកម្ពុជាក្រោមហើយនេះវាគួរចាប់អារម្មណ៍ក្នុងការដែលមករស់នៅក្នុង ក <kritic language> ្បាលកដាលយើងនេះឬក៏ក្នុងប្រទេសកម្ពុជាយើងនេះអឺតាជួររបស់យើងផ្លាស់ប្រែដោយរបៀបណាហើយបើនិយាយអំពីផ្នែកជំនឿវិញតើប្រេតបន្ទូលរបស់ព្រះចាចបានបំផ្លាស់បំប្រែលោកហើយនឹងក្រុមគូសាសនាមិនតែធ្វើឲ្យលោកអាចអាចទទួលយកដំណឹងល្អនេះបានតាមរយៈប្រេតបន្ទូលរបស់បងអ្ហ៎អញ្ចឹងមុនពេលដែលខ្ញុំចូលទៅដល់និយាយអំពីព្រះបន្ទូលរបស់ព្រះដែលកែប្រែជីវិតរបស់ខ្ញុំពីខាងក្នុងមកខាងក្រៅ ខ្ញុំចង់និយាយអំពីប្រវត្តិរបស់ខ្ញុំបន្តិចសិនបាទដោយអំបានវិញខ្ញុំបានជម្រាបចឹងថាខ្ញុំគឺជាកូនខ្មែរកម្ពុជាក្រៅដែលខ្ញុំមករស់នៅក្នុងប្រទេសកម្ពុជាពេលដែលខ្ញុំអាយុបានប្រហែលជា5ឆ្នាំពេលនោះពុកម្តាយខ្ញុំបង្ខំចិត្តចាក់ចេញពីស្រុកកំណើតហើយមកទីនេះយើងចំណាយពេលជាង2ថ្ងៃក្នុងការដែលធ្វើដំណើរតាមទូកផងតាមម៉ូតូផងក្នុងការដែលមកដល់កម្ពុជា ហើយជីវិតដ៏រស់នៅយ៉ាងលំបាកលំបិនហើយប័តវិសោធន៍នៃជីវិតរបស់ខ្ញុំខ្ញុំទទួលបានប័តវិសោធន៍នៅក្នុងកុមារភាពមិនងាយស្រួលនោះទេហើយអ្វីដែលខ្ញុំឆ្លងកាត់ដែលខ្ញុំនឹកចាំមិនភ្លេចគឺខ្ញុំដូចជាមានប្រវត្តិគ្រួសារដែលឪពុករបស់ខ្ញុំគាត់ចូលចិត្តញ៉ាំស្រាអញ្ចឹងទៅហើយមានពេលវេលាមួយនោះគាត់ធ្លាប់យកកំបិតហាន់ជែកហាន់ហាន់ដើមជែក ដែលគេធ្វើចំណៃសម្រាប់ជ្រូកហ្នឹងបត់គាត់កាប់នៅលើក្បាលរបស់ខ្ញុំហើយពេលនោះហើយជាពេលវេលាដែលខ្ញុំនឹកចាំមិនភ្លេចពេញមួយជីវិតរបស់ខ្ញុំហើយជឿនេះជាការលពុករបស់ខ្ញុំពេលដែលគាត់សង្វឹងគាត់តែងតែធ្វើទុកបុកម្នេញមកខ្ញុំពេលខ្លះគាត់លាពីងទឹកខាប់ទឹកហ្នឹងបាទដែលមានដូចជាប្រវែងប្រហែលជា1ជិត1ម៉ែត្រហ្នឹងគាត់លីគាត់ដេញខ្ញុំអីអញ្ចឹងទៅអញ្ចឹងបាត់ពិសោធន៍ក្នុងជីវិតរបស់ខ្ញុំពិតជាពិតជាមិនស្រួលនោះទេប៉ុន្តែជាមួយគ្នាខ្ញុំតែងតែ អឺប្រាប់ខ្លួនឯងថានៅពេលដែលខ្ញុំមានការងារធ្វើហើយខ្ញុំនឹងចាក់ចេញពីផ្ទះឬក៏ខ្ញុំនឹងមិនរស់នៅជាមួយនឹងឪពុកបងខ្ញុំទៀតទេបាទប៉ុន្តែស្រាប់តែនៅក្នុងឆ្នាំ1998អឺពេលនោះខ្ញុំក៏កំពុងតែលេងបាល់ហើយមានអ្នកដឹកនាំយុវជនម្នាក់ដែលខ្ញុំចាំមិនភ្លេចគឺមកពីក្រមចំណុំ Greenfield បាទពេលនោះគាត់បានបបួលខ្ញុំលេងបាល់ជាមួយគាត់ហើយគាត់ប្រើពាក្យថាប្អូន លែងបាល់ជាមួយបងឯងពាក្យថាប្អូនឲ្យលែងបាល់ជាមួយបងពាក្យនេះបានចាប់ដើមឆក់ចិត្តរបស់ខ្ញុំហើយខ្ញុំក៏ចាប់ដើមទៅលែងបាល់ជាមួយក្រុមរបស់គាត់ហើយក៏ចាប់ដើមស្គាល់ក្រុមជំនុំតាំងពីតាំងពីពេលនោះមកហើយជាបន្តបន្ទាប់ព្រះបន្ទូរបស់ព្រះជាម្ចាស់ចាប់ដើមធ្វើការនៅក្នុងជីវិតរបស់ខ្ញុំដែលខ្ញុំចាំមិនភ្លេចគឺនៅក្នុងព្រះបន្ទូរបស់ផងព្រះអង្គនៅក្នុងម៉ាកកុសជំពូកទី12ដែលខ្ញុំចាំគឺនៅក្នុងខទី31 បាក់ខ្យុំនាយីវិខល30វិញនាយីវិខល31ហ្មងដែលនិយាយថាជួយឲ្យស្រឡាញ់អ្នកចិត្តខាងដូចជាខ្លួនឯងតើនរណាជាអ្នកចិត្តខាងរបស់ខ្ញុំនោះគឺជាឪពុកម្ដាយខ្ញុំបងប្អូនខ្ញុំអ្នកដែលនៅចិត្តខ្ញុំបំផុតដែលព្រះបន្ទូរបស់ផងប្រងចាប់ដើមឲ្យខ្ញុំស្រឡាញ់គៀមលក្ខណ្ឌទោះបីជាឪពុករបស់ខ្ញុំយ៉ាងម៉េចខ្ញុំស្រឡាញ់គាត់ហើយមកដល់ពេលនេះខ្ញុំស្រឡាញ់ឪពុកម្ដាយរបស់ខ្ញុំខ្លាំងមែនតើ ឲ្យម្ដាយរបស់ខ្ញុំបានតែនៅឋានសួរជាមួយព្រះអង្គហើយជាមួយគ្នាខ្ញុំនៅតែបន្តសេចក្តីស្រឡាញ់ដែលដែលព្រះបានដាក់នៅក្នុងជីវិតរបស់ខ្ញុំសម្រាប់ពុកម្ដាយរបស់ខ្ញុំហើយតាំងពីនោះមកខ្ញុំបាននិយាយปรับខ្លួនឯងថាគ្មាននរណាអាចទាស់នឹងជំនឿរបស់ខ្ញុំបានទេព្រោះព្រះដែលខ្ញុំជឿទ្រង់បានកែប្រែចិត្តដ៏រឹងរូសពីខាងក្នុងឲ្យខ្ញុំផ្លាស់ប្ដូរពីខាងក្នុងមកចេញមកខាងក្រៅ ដែលខ្ញុំអាចប្រព្រឹត្តចំពោះឪពុករបស់ខ្ញុំជាមួយអ្នកដតៃចិត្តជំនាញខាងរបស់ខ្ញុំនេះហៅគឺជាអ្វីដែលព្រះបន្ទੂរបស់ព្រះយេមចាស់បានផ្លាស់ប្រែក្នុងជីវិតរបស់ខ្ញុំបាទនេះគឺជាចំណុចមួយបាទបាទអរគុណច្រើនវ៉ាវអឺលោកអ្នករបស់ពួកអ្នកនេះគឺជារឿងមួយដែលចាប់អារម្មណ៍មែនតើយើងបានដឹកអំពីរឿងដែលចាប់អារម្មណ៍មួយនឹងបន្តិចតើតើមួយស្រីម្នាក់នៅក្នុងសាសសាម៉ារីឥឡូវយើងបានដឹកពីរឿងមួយទៀតរបស់យុវជនម្នាក់មកពី ក <laughs> ម្ពុជាក្រោមខ្ញុំបាននិយាយចឹងបានណាអូខេអរគុណចารย์លោកវនិឲ្យដូចលោកបងប្អូនបានដឹងហើយអំពីរឿងរ៉ាវពីស្ត្រីសាសាមរីមេនៈដែលជាជីវិតមួយដែលធ្វើឲ្យយើងបានឃើញអំពីជីវិតដែលបាក់តិកតួមមួយបែបឥឡូវនេះយើងបានលើអំពីជីវិតរបស់បងមេនៈដែលយើងហៅថាជាក្មេងកម្ពុជាក្រោមលោកវនិខ្ញុំចង់បន្តសន្និសុធបន្តទៅទៀតថាតើមូលហេតុអីធ្វើឲ្យលោកអាចផ្លាស់ប្ដូរជំនឿជឿមកលើព្រះយេស៊ូវគ្រីស្ទបាន តាមមានអ្វីមួយដែលជំរុញចិត្តឬក៏បੰដាចិត្តឲ្យលោកអាចផ្លាស់ប្ដូរហើយជឿលើព្រះយេស៊ូវបាទសុំជឿបាទអរគុណកាលពេលទៅនៅពេលដែលខ្ញុំចាប់ផ្ដើមទទួលជឿព្រះពេលដំបូងដំបូងកាលពេលទៅយើងយើងហាក់ដូចជាហៅថានៅមានការសង្ស័យច្រើនមិនមកភ្លាមមួយកាយប្រែទាំងអស់ទេហើយដូចគ្នាដែរខ្ញុំកើតនៅក្នុងក្រុមគ្រួសារដែលមានគូលជំនឿផ្សេងបាទអញ្ចឹងនៅពេលដែលចាប់ផ្ដើម អាយុស្គាល់ព្រះយេស៊ូគឺជាអ្វីមួយដែលជាជំនឿថ្មីមួយប៉ុន្តែពីមួយពេលទៅមួយពេលតាមរយៈការចូលរួមជាមួយនឹងក្រុមជំនុំការរយៈតាមតាមរយៈការស្ដាប់ព្រះបន្ទូលគ្រូអធិបាយក៏ដូចជាការអានព្រះបន្ទូលរបស់ផងព្រះអង្គខ្ញុំចាប់ផ្ដើមទទួលឃើញថាជីវិតរបស់ខ្ញុំផ្លាស់ប្រែពីខាងក្នុងមកខាងក្រៅខាងក្នុងមានន័យថាមិចពីអវ័យដែលជាចិត្តរឹងរូសពីចិត្តដែលដែលស្អប់ឬក៏ពេលខ្លះដូចជាខ្ញុំនិយាយមែនថា ខាងឪពុកឬក៏អីអញ្ចឹងទៅស្ ياب តាព្រះបន្ទុកបើព្រះជាម្ចាស់បានកែខ្ញុំពីខាងក្នុងមកដែលជាហេតុដែលធ្វើឲ្យខ្ញុំឃើញថានេះពិតប្រកបគឺជាជំនឿដល់ពិតប្រកបដែលខ្ញុំក compung តែដើរតាមនេះគឺត្រឹមត្រូវហើយអញ្ចឹងពីមួយពេលទៅមួយពេលខ្ញុំចាប់ដើមចូលរួមក្រមចំណុំហើយញឹកញយហើយបានឃើញពីការប្រស្រ័យតេកតងឬក៏សក្តិស្រឡាញ់ដែលចែករំលែកមកពីក្រមចំណុំហើយខ្ញុំបានទទួលក្តីស្រឡាញ់ដែល ដែលផ្លាយដែលខ្ញុំមិនដែលបានទទួលពីពីមុនមកអញ្ចឹងហើយធ្វើឲ្យខ្ញុំចាប់ផ្ដើមផ្លាស់ប្រែពីពីចំណុចនៃការស្កល់ព្រះពីការស្កល់ព្រះបន្ទੂបបផងព្រះអង្គហើយនឹងស្កល់បងប្អូនដតីទៀតដែលជាអ្នកដែលរួមជំនឿដូចគ្នានេះបាទអរគុណចា៎លោកថ្ងៃនេះហើយវាជាចម្លើមួយដ៏ល្អមែនតើហើយយើងឃើញយ៉ាងពីកោតជំនឿរបស់លោកឲ្យចឹងណាអញ្ចឹងយើងអាចស្ដាប់មួយសំណួរចំក្រោយមួយទៀតដែលខ្ញុំចង់សួរលោកថ្ងៃនេះដើម្បីឲ្យដឹងអំពី តើការផ្លាស់ប្រែផ្ដោតពោះប៉ះពាល់ដល់មនុស្សជំនាញខ្លួនយ៉ាងដូចម្ដេចខ្លះព្រោះយើងឃើញថាក្នុងជីវិតរបស់ស្ត្រីសាសាមារីម្នាក់នេះបន្ទាប់ពីទទួលព្រះបន្ទូលហើយគឺគាត់បានផ្សាមនឹងអតទៅកាន់មនុស្សជំនាញខ្លួនគាត់តើលោកមានជីវិតរស់រាននឹងបែបហ្នឹងទេមិនមែនថាមិនដូចជាស្ត្រីសាសាមារីម្នាក់ហ្នឹងទេប៉ុន្តែតាមរយៈការផ្លាស់ប្រែពីក្នុងចិត្តមកក្រៅនិងគោលជំឿរបស់លោកតើមានការប៉ះពាល់ដល់នារីម្នាក់ខ្លះទេដែលនៅក្នុងជំនាញខ្លួនលោកដែលធ្វើឲ្យគេបែកចិត្តមកជឿលើព្រះយេស៊ូវដោយលោកដែរ ការប៉ុតទៅនៅពេលដែលយើងចាប់ដើមទទួលជឿព្រះអង្គភ្លៀមពុកម្ដាយក៏ដូចជាបងប្អូននេះគាត់មិនគាត់មិនសប្បាយចិត្តទេបាទហើយក៏មានការបៀតបៀនរារាំងមួយចំនួនដែរប៉ុន្តែជាមួយគ្នានៅពេលដែលព្រះបន្ទូលដ៏រសនៅក្នុងជីវិតរបស់ខ្ញុំចាប់ដើមកែប្រែចិត្តរបស់ខ្ញុំតាំងពីខាងក្នុងមកដល់ខាងក្រៅទាំងពីការប្រព្រឹត្តអីផ្សេងផ្សេង គាត់ចាប់ដើមធ្វើឲ្យមនុស្សជុំវិញខ្លួនក៏ចាប់ដើមមើឃើញអំពីចំណុចណឹងដែរខ្ញុំនិយាយពីអ្នកដែលផ្លាស់ប្រែមុនគេខ្ញុំគិតថាជាមដាយរបស់ខ្ញុំពីព្រោះហេតុអីដំបូងឡានគាត់ចាប់ដើមខွតខ្ញុំថាគុំឲ្យទៅវិហារព្រះយេស៊ូគឺជាព្រះបស់បរាំងអីចឹងទៅបើឲ្យជឿព្រះយេស៊ូគេមិនឲ្យគោរពឪពុកមដាយអីចឹងទៅអញ្ចឹងណានេះគឺជាជំនឿបែបគេហៅថាគាត់ឮតតគ្នាមកប៉ុន្តែនៅពេលដែលគាត់ចាប់ដើម អើឃើញខ្ញុំទទួលជឿប្រងគាត់ចាប់ដើមឃើញអវ័យដែលដែលខុសផ្លាច់វាអវ័យដែលគាត់ធ្លាប់លើអញ្ចឹងម្ដាយរបស់ខ្ញុំគាត់ចាប់ដើមគាត់ចាប់ដើមជីអ្នកដែលផ្សាយនៅក្នុងល្អមុនខ្ញុំទៅទៀតពុទ្ធហេតុអីពេលដែលគាត់ទៅផ្សាគាត់ទៅផ្សាគាត់ជួបជាមួយអ្នកតន្ត្រីទៀតហើយគេនិយាយអំពីអ្នកជឿព្រះយេស៊ូវអីអញ្ចឹងទៅថាមិនអស់គ្រប់ពុកម្ដាយឬក៏ជាអ្នកដែលដូចជា ដូចជាប្រព្រឹត្តមិនល្អអីចឹងផ្សេងផ្សេងប៉ុន្តែមិនដៃរបស់ខ្ញុំថាទេកូនរបស់ខ្ញុំដែលពេលគាត់ទទួលជឿព្រះយេស៊ូវគាត់មិនមែនចឹងផងគាត់គោរពអពុកម្ដាយគាត់ស្រឡាញ់អពុកម្ដាយគាត់ស្រឡាញ់អ្នកចិត្តខាងអញ្ចឹងនេះគឺជាអ្វីដែលជីវិតរបស់ខ្ញុំជំនឿរបស់ខ្ញុំມັນចាប់ដើមប៉ះពាល់ទៅដល់អ្នកដទៃទៀត បាទអញ្ចឹងខ្ញុំនិយាយថាដំបូងគឺម្ដាយរបស់ខ្ញុំហើយគាត់ដឹងការល្បីភាពរបស់ខ្ញុំតើព្រះវិហារគាត់ដឹងថាថ្ងៃព្រឹកពេលព្រឹកថ្ងៃអង្គារខ្ញុំទៅអធិដ្ឋានចាំយាមថ្ងៃប្រហោះខ្ញុំទៅចូលរួមក្រុមកោសកាហើយថ្ងៃអាទិត្យខ្ញុំទៅចូលរួមថ្វាយបង្គំយើងគាត់ដឹងហ្មងពេលថ្ងៃអង្គារពេលខ្ញុំរៀងភ្នាក់យឺនបន្តិចហ្នឹងណាពេលយើងទៅអធិដ្ឋានចាំយាមម៉ោង6អញ្ចឹងភ្នាក់យឺនទេគាត់ថាកូនណាដល់ម៉ោងទៅអធិដ្ឋានណាអញ្ចឹងគាត់ដឹងស្កេតយល់ហ្នឹងតែម្ដងគាត់ដឹងពីការល្ ចាប់ដំណើចេញមកពីម្ដាយរបស់ខ្ញុំហើយបន្តទៀតបងស្រីច្បងរបស់ខ្ញុំគាត់ទទួលជឿព្រះអង្គមុនពេលដែលគាត់ចាក់ចេញពីផែនដីនេះទៅហើយជំនឿគាត់បានទទួលជឿព្រះអង្គហើយឥឡូវនេះបងស្រីរបស់ខ្ញុំទី2ក៏បានទទួលជឿព្រះអង្គហើយក្រុមគ្រួសាររបស់ខ្ញុំទាំងមូលទទួលជឿព្រះអង្គអត់តែពុករបស់ខ្ញុំម្នាក់តែប៉ុណ្ណោះហើយអញ្ចឹងជាមួយគ្នាយើងបានឃើញថា ហើយដល់ពេលដែលយើងចាប់ដើមជឿហើយយើងចាប់ដើមប្រព្រឹត្តនៅព្រះបន្ទូរបស់ផងប្រងដែលកែប្រែនៅក្នុងជីវិតរបស់យើងហើយអ្នកដទៃទៀតគេបានឃើញហើយគេក៏ទទួលបានការផ្លាស់ប្រែដូចគ្នាដែរបាទវ៉ាវអរគុណច្រើនហើយជីវិតបង្កើតផលផ្លែខ្ញុំបានឃើញនៅក្នុងកលៈទេសៈនេះ លោកអ្នកបងប្អូនដល់គ្នាយើងបានដឹងហើយថាជីវិតរបស់យើងក៏អាចបង្កផលផ្លែដូចជាជីវិតរបស់ស្រ្តីសាសាមារីម្នាក់នឹងហើយក៏ដូចជាជីវិតរបស់លោកវណ្និផងដែរហើយខ្ញុំជឿជាក់ថាតាមរយៈជីវិតរបស់លោកអ្នកបងប្អូនដល់គ្នាតាមរយៈបន្ទੂរបស់ព្រះជម្ចាស់ដែរដាំដោះនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនដល់គ្នាលោកអ្នកបងប្អូនដល់គ្នាមានឱកាសក្នុងការនាំមនុស្សជាច្រើនទៀតមកទទួលជឿលើព្រះជម្ចាស់ព្រះជម្ចាស់អាចប្រាស្រ័យជីវិតរបស់យើងបាន បបព្រះអង្គអាចប្រាស្រ័យជីវិតរបស់ស្រ្តីសាសាមរីមិញនេះឲ្យនាំអ្នកភូមិទាំងមូលមកជឿព្រះអង្គហើយបបព្រះអង្គបានប្រាស្រ័យជីវិតរបស់លោកបាននេះដើម្បីនាំមតាបងសិយទាំងពីរជឿលើព្រះអង្គបានព្រះជាម្ចាស់ក៏អាចប្រាស្រ័យលោកអ្នកបងប្អូនទាំងអស់គ្នានាំមនុស្សនៅជុំវិញខ្លួនមកជឿព្រះអង្គបានដូចគ្នាផងដែរខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានប្រាស្រ័យឱកាសក្នុងរដូវកាលនេះនាំព្រះបន្ទូលនាំមនុស្សទៅទីទៀតឲ្យគេចាប់បានជឿលើព្រះអង្គ ហើយគេបានឃើញពលឫដែលចាំងចែងពីភាពបាក់បាយរបស់លោកអ្នកបងប្អូនទាំងគ្នាដូចជាអតីតកម្ពីបានចែងដើម្បីឲ្យគេបានឃើញអំពីដំណឹងល្អរបស់ព្រះជាម្ចាស់ចឹងដល់ពេលដែលយើងត្រូវនាំព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅកាន់មនុស្សនៅក្នុងវិញខ្លួនដល់ពេលដែលយើងត្រូវផ្សាយដំណឹងល្អដល់ពេលដែលយើងត្រូវជ្រោទថ្វាយដល់ព្រះជាម្ចាស់ដល់ពេលដែលយើងអធិដ្ឋានទូសុំ ដល់ពេលដែលយើងត្រូវប្រម៉ូទផលហើយសូមលោកអ្នកបងប្អូនទាំងគ្នាបានអតិថិដ្ឋានជាមួយខ្ញុំ។ប្រាងទុំគុំអបរគុណទ្រងតាមរយៈជីវិតរបស់ស្រ្តីសាសាម៉ារីម្នាក់នេះតាមរយៈជីវិតរបស់លោកគ្រូវ៉ានីបានធ្វើឲ្យយើងខ្ញុំឃើញថាព្រះអង្គបានប្រាប្រាស់គ្រប់កលៈទេសៈទាំងអស់ ក្រុមមនុស្សក្រុមប្រភេទទាំងអស់ដើម្បីនាំដំណឹងល្អហើយតាមរយៈជីវិតរបស់យើងខ្ញុំយើងខ្ញុំបានរសជាទីបន្តដូចជាបីដែលលោកសវេពោបានមានប្រសាសន៍ថាជីវិតរបស់យើងជាសម្បត់ទៅកាន់អ្នកដទៃទៀតហើយគេនឹងអានអំពីជីវិតរបស់យើងគេនឹងឃើញអំពីព្រះដែលធ្វើការនៅក្នុងយើងគេនឹងឃើញស្រីល្អដែលចែកចੰងចេញពីតាមភ ীপ ប្រេសស្រាំ ពីភាពបាក់បែកនៃជីវិតរបស់យើងនៅពេលដែលយើងអនុញ្ញាតឲ្យព្រឹត្តបន្ទូរបស់ព្រះជាម្ចាស់បានខ្ជាបានប្រះអោចជានៅភាពបាក់បែករបស់យើងសូមប្រាប្រាស់យើងខ្ញុំសូមជួយយើងខ្ញុំមានចិត្តក្លាហានក្នុងការនាំអ្នកដទៃទៀតមកកាន់ព្រះអង្គសូមជួយយើងខ្ញុំបានមានចិត្តក្លាហានក្នុងការនាំដំណឹងល្អទៅកាន់អ្នកដទៃទៀតនឹងមនុស្សនៅក្នុងជំនាញខ្លួនយើងខ្ញុំផងដែរទុំកុំអបប្រគុណព្រះអង្គដែលឱកាសនេះយើងខ្ញុំអាចលើពីព្រឹត្តបន្ទូរបស់ព្រះអង្គ ហើយធ្វើអ្វីមួយយ៉ាងហើយដែលយើងអាចនោមព្រះបន្ទូលរបស់ព្រះអង្គទៅកាន់មនុស្សម្នេញផ្សេងទៀតពីមនុស្សម្នេញទៅមនុស្សម្នេញនោះនឹងល្អនៅជាប់ដាំសាយភាយឡើងហើយមនុស្សគេចាប់ដាំបាយចិត្តមកកាន់ព្រះអង្គវិញទូបង្គំអរប្រគុណព្រះអង្គស្រាប់ឱកាសដែលយើងខ្ញុំអាចផ្សែមិននឹងល្អទៅកាន់មនុស្សជំន ুই ខ្លួននឹងនោមមនុស្សមកកាន់ព្រះអង្គផងដែរសូមប្រទៀនពរដែលយើងខ្ញុំនៅថ្ងៃនេះឲ្យយើងខ្ញុំបានរស់នៅក្រោមការការពាររបស់ព្រះអង្គទូបង្គំអរប្រគុណត្រូវនឹងថ្វាយដល់ព្រះអង្គដែលក្នុងព្រះនាមព្រះអ For Jesus Christ. Amen. Amen.